ិតកូនពិតសែនអាណិតម៉ែតស៊ូគ្មានហើយដើម្បីតែចិញ្ចឹមកូនទោះជាម៉ែហត់ម៉ែឈឺក៏មិនខ្ចីត្អូញព្រោះចង់ឲ្យកូនបានរៀនបានសូត្រនឹងគេព្រោះសាយក្រម៉ែប្រឹងត្រដោតស៊ូទុំញឹងម៉ែហូក៏ម៉ែនៅតែទ្រាំបានម៉ែតែងរឹងមាំជាម្លប់ដល់កូនគ្រប់ប្រានម៉ែបូជាបានដើម្បីត្រៃសុខនៃកូនរៀនចប់កូនក៏មានការងារកូនខំពុះពីដើម្បីតបស្នងសងគុណតែអភ័ព្វអ្នកម្ដាយបែរជាឈឺធ្ងន់ម៉ែអើយរੂកូនពិតសែនអាណិតម៉ែណាស់ជិតដល់ភ្ជុំបិណ្ឌម៉ែក៏មិនទាន់ធូរស្បើយអោទេវតាអើយសូមជួយថែម៉ែខ្ញុំផងទោះជាខ្ញុំក្រអ្វីក៏ខ្ញុំមិនដែលពងជាតិនេះកូនផ្សងសូមត្រឹមរស់ក្រោមម្លប់ម៉ែចប់កូនក៏មានការងារកូនខំពុះពីដើម្បីតបស្នងសងគុណតែអភ័ព្វអ្នកម្ដាយបែរជាឈឺធ្ងន់ម៉ែអើយរੂកូនពិតសែនអាណិតម៉ែណាស់ជិតដល់ភ្ជុំបិណ្ឌម៉ែក៏មិនទាន់ធូរស្បើយអោទេវតាអើយសូមជួយថែម៉ែខ្ញុំផងទោះជាខ្ញុំក្រអ្វីក៏ខ្ញុំមិនដែលពងជាតិនេះកូនសងសូមត្រឹមរស់ក្រោមម្លប់ម៉ែ